ចតុស្និកជនជាទីគោរពបន្តមកទទួលជ្រាបអំពីប Pandemic ថ្មីមួយគឺប៉ពាល់ទៅនឹង brand ល្បីៗលំដាប់ពិភពលោកជាច្រើនដែលមានដូចជា Gucci, <laughs> Dior, LV, Chanel និង Hermès ជាដើមនោះបានប្រកាសឈប់លក់ផលិតផលនិងបិទហាងរបស់ខ្លួននៅក្នុងប្រទេសរុស្ស៊ីជុំវិញបញ្ហាវិបត្តិនៅអ៊ុយក្រែននេះបើតាមការចិញ្ចាចដោយសារ Pandemic OT ក្រុមហ៊ុនមាលបៃលបៃលំដាប់ពិភពលោកជាច្រើននេះពេលថ្មីៗនេះបានប្រកាសថាពួកគេនឹងបិទហាងនៅប្រទេសរុស្ស៊ីហើយឈប់សហការជាមួយប្រទេសមួយនេះក្រោមហេតុផលពិបាកក្នុងការដឹកជញ្ជូននិងបញ្ហាសុវត្ថិភាពរបស់បុគ្គលិកព្រោះតែបញ្ហាវិបត្តិនៅអ៊ុយក្រែននេះពេលបច្ចុប្បន្ននេះនេះបើតាមការចិញ្ចផ្សាយរបស់សារព័ត៌មាន OT The Carry Group ដែលជាក្រុមហ៊ុនគ្រប់គ្រង brand ល្បីៗដូចជា Gucci, Vset Laurent និង Balenciaga <Sess> បានប្រកាសផ្អាកដំណើរការជាបណ្ដោះអាសន្នក្រោយហេតុផលប្រួយបរំកាន់តែក្លាំងឡើងតន្ទឹងនឹងស្ថានភាពបច្ចុប្បន្ននៅអឺរ៉ុបមិនថ្មីនេះងាកមកក្រុមហ៊ុន LVMH ដែលជាក្រុមហ៊ុន mak lebay បំផុតលើពិភពលោកកាត់កាំ mak lebay ល្បីជាង75រੂមមាន DLV និង mak ជាច្រើនទៀតក៏បានប្រកាសបិទហាងរបស់ខ្លួននៅប្រទេសរុស្ស៊ីជាបន្តអាសនផងដែរចាប់ពីថ្ងៃទី6ខែមីនាតទៅមិនខុសពី mak lebay ខាងលើឡើយ brand lebay របស់ brand David Dicie Hermes <coughs> និង brand Chanel ក៏សិតតែបានប្រកាសក្នុងនៃស្រដៀងគ្នាពីការបិទហាងរបស់ខ្លួននិងផ្អាកដំណើរការនៅប្រទេសរុស្ស៊ីដោយសារតែបញ្ហា hat ukraine យ៉ាងណាមិញប៉ុន្មានថ្ងៃមុនពេលដែលក្រុមហ៊ុនល្បីល្បីខាងលើប្រកាសឈប់ប្រតិបត្តិការនៅក្នុងប្រទេសរុស្ស៊ី mac chanel lvmh cari group និង brand ផ្សេងទៀតសាត់តែបានអរិគុនតង្វើរបស់រុស្ស៊ីទៅលើប្រទេសអ៊ុយក្រែននិងបានបរិច្ចាគដល់មួយនិធិនានាក្នុងនៃចូលរួមខាត់ខំប្រឹងប្រែងសង្គ្រោះប្រជាជននៅក្នុងប្រទេសអ៊ុយក្រែន